ដលាយការដោះស្រាយក៏ដូចជាការគិតគូរចំពោះការចុះបញ្ជីដីធ្លីជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងទឹកដីខាងខេត្តកំពង់ឆ្នាំងគឺប្រជាពលរដ្ឋស្ថិតនៅក្នុងស្រុកកំពង់លែងបានសម្ដែងការរីករាយយ៉ាងខ្លាំងគណៈរដ្ឋបាលខេត្តនឹងបានចុះពន្យារកិច្ចការងារនេះបានដល់ប្រជាពលរដ្ឋបានជោគជ័យរដ្ឋបាលស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាការចុះបញ្ជីដីធ្លីលក្ខណៈជាប្រព័ន្ធលឿនធ្វើឲ្យពលរដ្ឋស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងសម្ដែងនឹងការសប្បាយចិត្តយ៉ាងខ្លាំងក្រោយពេលសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានឲ្យក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធនៅស្រុកកំពង់លែងជូនដល់ប្រជាពលរដ្ឋបានលឿនលើសពីការរំពឹងទុកក្នុងដំណាក់កាលទី2និងកំពុងបន្តទៅដំណាក់កាលទី3ទៀតលោកយ៉ែមលក្ខិណាអភិបាលស្រុកកំពង់លែងបានឲ្យដឹងការពីម្សិលមិញថាក្រុមការងារចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធនៅក្នុងស្រុកកំពង់លែងកំពុងមមាញឹកចុះបញ្ជីដីធ្លីជូនដល់ប្រជាពលរដ្ឋធ្វើយ៉ាងណាពន្យារការចុះបញ្ជីដីធ្លីនៅក្នុងស្រុកកំពង់លែងឲ្យរួចរាល់តាមការគ្រោងទុកការពន្យារការងារចុះបញ្ជីដីធ្លីដើម្បីគ្រប់គ្រងដីធ្លីឲ្យបានច្បាស់លាស់ហើយក្នុងការចុះបញ្ជីដីធ្លីនេះมันមានបញ្ហាទំនាស់អ្វីដែលលំបាកដោះស្រាយឡើយថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលដែលបានដាក់គោលនយោបាយចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកកំពង់លែងដូច្នេះសម្រាប់ក្នុងស្រុកកំពង់លែងយើងចាប់ផ្ដើមតាំងពីខែ3មកដល់ពាក់កណ្ដាលខែ7នេះយើងបានចុះបញ្ជីបានចំនួន 27,000 ក្បាលដីហើយដូច្នេះយើងបានក្នុងនោះយើងមាន5ឃុំហើយថ្មីថ្មីនេះក៏យើងបានរៀបចំបណ្ដុះបណ្ដាលរដ្ឋបាលបច្ចេកទេសទៅ2ឃុំទៀតប៉ុន្តែយើងចុះបុកឃុំមួយសិនគឺឃុំកំពង់ហាវដែលកំពុងតែទឹកត្រៀមនឹងចូលចឹងហើយក្រោយពីចប់ពីឃុំកំពង់ហាវយើងនឹងបន្តទៅ2ឃុំដែលយើងបានដាក់ទិសដៅបានដាក់ទិសដៅចំពោះការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនេះតាមដែលយើងចុះទៅជាមួយនឹងគណៈជាការឯកភាពនិងមន្ត្រីជំនាញបងប្អូនប្រជាពលរដ្ឋគាត់ពេញចិត្តច្រើនលោកពេញចិត្តច្រើនហើយលោកក៏ចូលរួមច្រើនដែរប៉ុន្តែនៅមានចំណុចខ្វះខាតខ្លះដោយសារបញ្ហាទំនាស់បញ្ហាទំនាស់វាមានតិចតួចហើយស្រុកក៏យើងបានសម្របសម្រួលបានចាប់សពគ្រប់មុននឹងចុះបញ្ជីមានលក្ខណៈជាប្រព័ន្ធជូនបងប្អូនប្រជាពលរដ្ឋលោកសុកសម្បត្តិប្រធានក្រុមការងារចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធក្នុងស្រុកកំពង់លែងបានថ្លែងថាក្នុងរយៈពេលប្រមាណជាង3ខែដែលក្រុមការងារអនុវិស័យរដ្ឋបាលដីធ្លីខេត្តកំពង់ឆ្នាំងបានបំពេញបេសកកម្មរបស់ខ្លួនបានអនុវត្តជា2ដំណាក់កាលហើយក្នុងដំណាក់កាលទី2គឺដំណាក់កាលចុះវាស់វែងកំណត់ព្រំការចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធនៅក្នុងស្រុកកំពង់លែងនេះបានដំណើរការលឿនដោយសារមានកិច្ចសហការបានល្អជាមួយនឹងអាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋហើយនឹងបានចូលរួមនៅគ្រប់ដំណាក់កាលនៃការអនុវត្តកម្មវិធីចុះបញ្ជីដីធ្លីជាលក្ខណៈប្រព័ន្ធ